បាទជំរាបសួរបងប្អូនអរគ្នាវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងការ live វីដេអូរបស់ Pick My Family 88លោករថយន្តអូខេបងប្អូនអញ្ចឹងមកដល់ហើយអូខេពី Pick My Family 88លោករថយន្តថ្ងៃនេះគឺ Mazda CX-5 ឆ្នាំ2022ទៅតែលាងទឹកហើយថ្មីស្រឡាងតែម្ដងបងប្អូនអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ជាមួយ Mazda CX-5 ឆ្នាំ2022នេះបងប្អូនអាចអញ្ជើញមកមើលបានហើយគេជាងពី Pick My Family 88លោកយុនមានប្រព័ន្ធលេខទូរស័ព្ទគឺ016 45 2456ហើយ cell card គឺ012 56 8320គត់បងប្អូនអញ្ជើញមកមើលរូបរាង Mazda CX-5 ឆ្នាំ2022បន្តិចជាមួយខ្ញុំតើបងប្អូនតើអូខេអញ្ចឹងតើតើស្រស់ប្រណិតប៉ុន្មានបងប្អូនតើអញ្ចឹងគឺសម្រាប់ CX-5 គឺបងប្អូនមើលទៅគឺស្អាតខ្លាំងណាស់បងប្អូនមើលពីខាងមុខគឺអំណាចយកតែម្ដងអញ្ចឹងគឺស្អាតសាក់លេខវិញគឺកប់សេរីតែម្ដងបងប្អូនអញ្ចឹងលេខលយទៀតណាបងប្អូនទៅហើយ CX5 បងប្អូនគឺបណ្ណាមកក្លោយជាងគៀងអីគឺស្អាតណាស់បងប្អូនទៅអញ្ចឹងជាងគៀងគឺគុជ laser មិនដូចតែ Mazda ដែលក្រុមហ៊ុនតលាក់តម្លៃ44900ទេអញ្ចឹងជាងគៀងអត់មាន laser ទេហើយខាងក្រោមនេះគឺ LED មិនទៀតបងប្អូនហើយសម្រាប់រថយន្តមួយគ្រឿងនេះគឺស្កុតការពារទឹកថ្នាំមានអាហ្វេមរួចមកជុំបងប្អូនតើ CX5 ឆ្នាំ2022យើងបងប្អូនមើលរូបរាងពីជាហៀងអូខេពីមុខពីក្រោយគឺស្អាតអំណាចខ្លាំងណាស់បងប្អូនតើអញ្ចឹងខ្ញុំមិនសូវមានទីធ្លាប្រហែលសម្រាប់ថតប៉ុន្តែសម្រាប់ថាស្អាតគឺស្អាតបងប្អូនតើជាងគឺស្អាតខ្លាំងហើយទំនើបទៀតខាងក្នុងអញ្ចឹងខាងក្នុងអីគឺបងប្អូនគឺពូកស្បែកតែគេជាងពូកគឺពូកស្បែកបងប្អូនមិនមែនពូកកម្មញ្ញទេយើងកុំច្រឡំពូកកម្មញ្ញជាងមែនទេជាងពូកគឺពូកស្បែកជាងមិនដូចតែឡានឯក្រុមហ៊ុនទៅចុះកន្លែងទេហើយកញ្ចក់មិនគឺអាចក្តោបអូតូបានបងប្អូនទេជាងកញ្ចក់មិនគឺក្តោបអូតូអូខេ sensor មិនគឺមកចុំបងប្អូន volume ជាកូតអីអូខេមាន i stop អូខេជាងគឺសាំងមិនគឺ save តិចមានណាស៊ីតិចមែនទេបងប្អូនគ្រាន់តែចន់ស្រាំងគឺម៉ាស៊ីនវាគឺ stand by រលត់ជាងមាន sport មានអីទៀតបងប្អូនអូខេជាងគឺទំនើបខ្លាំងអូខេហើយចង្កូតអីគឺស្អាតខ្លាំងអូខេតោះមួយញ៉ៃអីកាមេរ៉ាបងប្អូនគឺច្បាស់ល្អណាស់គេសម្រាប់ CX5 តោះជាងបងប្អូនមើលកាមេរ៉ាគឺសឹកយកតែម្ដងទៅអានេះកាមេរ៉ាទូរស័ព្ទខ្ញុំមានអាសេរីវាដេញវាអត់ឆឹងធន់ទៀតណាជាងថតទៅគឺមានអាកាមេរ៉ារបស់ឡាននេះមានអា LED វានេះខ្លាំងជាងមានអា version វាខ្ពស់ជាងទូរស័ព្ទយើងទៀតហើយបងប្អូនមើលជាងគឺខ្លាំងគោជាងនៅថ្មីចូល 99% ណាបងប្អូនទៅអញ្ចឹងឡានឲ្យខ្ញុំជិះថែណាទៅគឺប្រឡាក់ដីមិនបានទេគឺលាងទឹកភ្លៀងឥឡូវមេឃទៅទៅភ្លៀងរួចមិនដែរខ្ញុំលាងហើយទៀតអញ្ចឹងជាងគឺខាងក្នុងឲ្យគឺស្អាតបងប្អូនទៅអញ្ចឹងគឺខ្លាំងគោហើយម៉ាស៊ីនជាខាងក្រោយទលាយរូបរាងគឺស្អាតខាងក្នុងអីគឺទំនើបអូខេស្រួលជិះម៉ាស៊ីន2ចុចទេបងប្អូនអញ្ចឹងបងប្អូនកុំបារម្ភក្នុងការស៊ីសាំងគឺសាំងគឺស៊ីតិចណាស់ហើយអញ្ចឹងគឺបងប្អូនមើលរូបរាងពីខាងក្រោយអីគឺស្អាតយកតែម្ដងគេអញ្ចឹងគឺរូបរាងមកអេមតែម្ដងអូខេពីចំហៀងអូខេពីមុខអូខេខាងក្នុងអូខេអញ្ចឹងគឺស្អាតហើយបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចអញ្ជើញអូខេមកមើលបានហើយគេអញ្ចឹងតម្លៃឥឡូវនេះគឺមហាសែនធូរឯងបងប្អូនខ្លាញ់គោពេលដែលនៅថ្មីឡាននេះគឺ47000បងប្អូនទៅអញ
ឥឡូវនេះខ្ញុំកាត់តែ34,700ទេជាងបងប្អូនគឺតម្លៃគឺមួយញាក់សាច់ហើយគឺបញ្ចុះតម្លៃច្រើនហើយជាងយ៉ាន់មិនគឺលយលយណាស់បងប្អូនទៅសបកកង់នៅថ្មីថ្មីឥឡូវលាងទឹកហើយបណ្ដៃសំណាងដែរមានណាភ្លៀងមុនខ្ញុំលាងហើយគឺភ្លៀងមុនជាងគឺ sensor ទ្វារក៏មាន smart key ជាងគឺឡានគឺអត់មានប្រើសោចិត្តជាងគឺ smart key ហើយបងប្អូនមើលម៉ាស៊ីនអីគឺស្ទើរតែមិនចង់លឺទេសម្រាប់ម៉ាស៊ីនអីគឺឆេះជាងគឺស្ងាត់ល្អណាស់គេហើយដបូលសាច់ដែក master បងប្អូនគឺធ្ងន់ធ្ងន់ណាស់ទៅគេលើកដៃមួយមិនចង់រួចទេបងប្អូនទៅអូខេខ្ញុំអូខេសូមអធិស្ឋានខ្ញុំបើកដបូលគ្រប់ម៉ាស៊ីនជូនបន្តិចបងប្អូនចឹងខ្ញុំសូមយកកាមេរ៉ាមកដាក់បន្តិចបងប្អូនដៃមកខាងបើកអត់ចេញគេតោះអូខេហើយធ្ងន់សម្រាប់ CX5 ឆ្នាំ2022ចឹងសាច់ដែក Mazda បងប្អូនគឺពួក SUV នេះសាច់ដែកមិនដូចពួក pick up ទេណាបងប្អូនទៅគឺរបស់គាត់ធ្ងន់ណាស់អូខេលើកមានណាមិនចង់នឹងរួចទេបងប្អូនដបូលគាត់ចឹងសាច់ដែកគាត់មិនធម្មតាទេទៅចឹងបងប្អូនមើលប្លុកម៉ាស៊ីននេះគឺថ្មីអូខេមានណា 99% តែគេចឹងគឺខ្លាញ់កោចឹងគឺនៅថ្មីតោះបងប្អូនមើលប្លុកកលៀតអីអូខេចឹងគឺអត់បញ្ហាទេបងប្អូនតោះគេចឹងគឺស្អាតស្អាតមែនតើបងប្អូនមកហឺបងប្អូនមើលសម្បីតែចូលអីក៏សិតតែនៅស្នាមទាំងអស់តោះចឹងឡានជំនាមកស្អាតប្លុកកលៀតអីគេហើយខ្ញុំប្រឡាក់ដីជំរាបជូនថាប្រឡាក់ដីម្បាននេះមិនសិលមិញខ្ញុំបើកទៅកំពុងចាមបន្តិចទៅចឹងទៅក៏ប្រឡាក់លៀងភ្លៀងទៀតអូខេអត់ផ្អល់តែមេឃភ្លៀងមិនភ្លៀងទេខ្ញុំតែប្រឡាក់គឺលៀងទេបងប្អូនស្រឡាញ់ឡានណាស់គេហឺហើយបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចអញ្ជើញមកមើលបានហើយ CX5 ឆ្នាំ2022នេះកាត់នៅតែ34,700ទេបងប្អូនទៅចឹងតម្លៃតាំងពី47,000បងប្អូនចឹងគឺជិះលេងខាតទេបងប្អូនទៅចឹងអ្នកប្រើក្រៅនេះគឺលេងខាតទេហើយឡានគឺសាក់លេចលយបិទស្គុតការពារទឹកថ្នាំមិនហើយស្រាប់ទៀតចឹងបងប្អូនយកទៅគឺដឹងតែជិះពុនផ្លូវតិចទៀតគឺធ្លាក់ចុះហើយពុននេះនៅសល់200,000រៀលប៉ុន្តែតែបន្តិចទៀតគឺពុននឹងចាប់ផ្ដើមធ្លាក់ចុះហើយ5ឆ្នាំមានណាគឺឡានខ្លាញ់កោគឺពុនត្រូវធ្លាក់ចុះបងប្អូនអញ្ចឹងឥឡូវនេះគឺពុននៅមានណា20,000ប៉ុន្តែតែបន្តិចទៀតគឺពុនផ្លូវគឺចាប់ផ្ដើមគឺធ្លាក់ចុះបងប្អូនទៅជាងបងប្អូនស្រឡាញ់ CX5 ឆ្នាំ2022នេះបងប្អូនអាចអញ្ជើញមកមើលបានគេអត់មានអីតោះចិត្តទេបងប្អូនខ្លាញ់កោអញ្ចឹងគឺមកជជែកតតឡៃជាមួយខ្ញុំគឺអត់គេចប់រឿងតែម្ដងគេតោះអញ្ចឹងគឺឡានគឺស្អាតអស់ហើយបងប្អូនទៅចឹងបងប្អូនមានចំណាប់អារម្មណ៍ជាមួយ Mazda CX-5 នេះបងប្អូនស្រោតស្រោតមកចឹងកៅអីមិនគឺចុចគេបងប្អូនមិនកៅអីមានណាទាញដៃដូចឡានដែលក្រុមហ៊ុនបញ្ចុះតម្លៃទេចឹងគឺកៅអីមិនគឺចុចបានគេបងប្អូនតោះគេចឹងពី Pack My Family 80លុយយន់បងប្អូនស្គាល់ប្រព័ន្ធលេខទូរស័ព្ទខ្ញុំហ្នឹងបងប្អូនអាច call តែតំណងបានបងប្អូនមានចំណាប់អារម្មណ៍ជាមួយរថយន្តមួយគ្រឿងនេះចឹងគឺបងប្អូនអាច call មកតាមរយៈលេខទូរស័ព្ទខ្ញុំគឺ0164542456
និង012 568320គាត់ប៉ុន្តែលេខ016ខ្ញុំមាន Telegram បងប្អូន016 452456ហ្នឹងបងប្អូនចង់បាន location គឺខ្ញុំតម្លាក់ជូនមានតែមកដល់ផ្ទះចឹងឡានគឺមហាសែន2ឯងហើយជិះគឺស្រួលមែនតើសាំងស៊ីតិចអូខេ Mazda CX-5 ឆ្នាំ2022អរគុណច្រើនមកជម្រាបលាបាទអរគុណ